ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាខ្ញុំបាទប៊ុនថាថ្ងៃនេះមកចែកម្លែកបងប្អូនពីការផលិតមេជីសរីរាង្គធម្មជាតិជាប្រភេទមេជីទឹកដែលជំរុញឲ្យដំណាំរបស់យើងលូតលាស់បានល្អមិនថាប្រភេទដំណាំស្លឹកដំណាំផ្លែឬដំណាំឈើហូបផ្លែធំៗនោះទេបងប្អូនអាចផលិតមេជីសរីរាង្គដែលធ្វើចេញពីប្រភេទត្រីផ្អាប់នេះយកទៅប្រើប្រាស់លើដំណាំគ្រប់ប្រភេទបានគ្រប់រដូវកាលតែម្ដងហើយបងប្អូនចង់យល់កាន់តែច្បាស់ពីការផលិតមេជីមួយប្រភេទនេះអាចមកតាមដានទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលម្អិតតែម្ដងសម្រាប់វត្ថុធាតុដើមដែលយើងមានចាំបាច់គឺជាប្រភេទត្រីនេះគឺយើងអាចជ្រើសរើសប្រភេទត្រីសមុទ្រក៏បានត្រីទឹកសាបក៏បានបើបានល្អជាប្រភេទត្រីដែលមានសកាបាទអាហ្នឹងសម្រាប់ដែលបងប្អូនមានប៉ុន្តែចង់បញ្ជាក់ថាយើងជ្រើសរើសនេះជាប្រភេទត្រីដែលអាចទិញតម្លៃរៀងធូរថ្លៃសម្រាប់បងប្អូនអាចទិញតាមនៅផ្សារហើយត្រីនេះយើងមិនត្រូវជ្រើសរើសត្រីណាដែលស្អុយរលួយខ្លាំងពេកនោះទេគឺត្រីដែលរាងស្រស់ដែរអាហ្នឹងសម្រាប់ដែលយើងផលិតប៉ុន្តែបើបងប្អូនជ្រើសរើសលក្ខណៈកាកសំណល់ត្រីមួយចំនួនទៀតក៏បានដែរឲ្យតែបងប្អូនអាចគិតថាវានៅស្រស់ល្អគួរសមដែរបាទអញ្ចឹងសម្រាប់វត្ថុធាតុដើមដែលមានជាបន្តបន្ទាប់ទៀតដូចជាផ្លែម្នាស់ផ្លែល្ពៅស្កររងូទឹកដោះគោជូរទឹកដោះគោឆៅហើយនឹងមានប្រភេទមេជីផ្សេងខ្ញុំនឹងលម្អិតជាបន្តបន្ទាប់នៅក្នុងវីដេអូមួយនេះថាតើបរិមាណនៃការដាក់ហ្នឹងយើងដាក់អីខ្លះអញ្ចឹងបងប្អូនអាចមកមើលទាំងអស់គ្នាបាទសម្រាប់វត្ថុធាតុដើមដែលចាំបាច់គឺយើងអាចជ្រើសរើសប្រភេទផ្លែឈើដូចជាប្រភេទផ្លែម្នាស់បាទផ្លែល្ពៅឬប្រភេទផ្លែឈើណាដែលទុំទៅមានរសជាតិជូរអែមងាយស្រួលនឹងពុកផុយរលួយបាទយើងយកមកកាប់កញ្ច្រាំជាដុំតូចៗឲ្យវាមានភាពងាយស្រួលនៅក្នុងការផ្កាច់ហើយនឹងអាចធ្វើឲ្យមេជីរបស់យើងឆាប់បានប្រើប្រាស់ផងដែរបាទអញ្ចឹងបងប្អូនអាចធ្វើតាមការណែនាំដែលខ្ញុំបានបង្ហាញនេះផ្លែម្នាស់អីហ្នឹងយើងមិនបាច់ចិតសបកវានោះទេគ្រាន់តែយើងកច្រាំឲ្យដុំតូចកាលណាល្អកាលហ្នឹងហើយយើងមានប្រភេទវត្ថុធាតុដើមផ្សេងទៀតខ្ញុំនឹងលម្អិតតាមដំណាក់កាលកុំឲ្យបងប្អូនភ័ន្តច្រឡំឬពេលដែលបងប្អូនអនុវត្តពិបាកនៅក្នុងការតាមដាននៅក្នុងរូបមន្តមួយនេះសម្រាប់ការប្រើប្រាស់នេះគឺចង់បញ្ជាក់ថាជាប្រភេទរូបមន្តដែលយើងធ្វើក្នុងចំណុះធុងទឹក200លីត្រសម្រាប់ទឹក200លីត្រហ្នឹងគឺយើងប្រើលបាយសម្រាប់ផ្លែម្នាស់និងផ្លែល្ពៅហ្នឹងគឺយើងអាចយកពីចន្លោះពី5គីឡូទៅ10គីឡូបាទយើងអាចដាក់ប៉ុណ្្នឹងបានណាសម្រាប់ត្រីគឺយើងមានចន្លោះពី20ទៅ25គីឡូបាទសម្រាប់បងប្អូនអាចទិញត្រីបានច្រើនកាន់តែល្អប៉ុន្តែនេះគឺយើងផលិតសម្រាប់ចំណុះធុង200លីត្រទេអញ្ចឹងរូបមន្តនេះបងប្អូនអាចធ្វើចាប់ពី200លីត្រទៅ400លីត្របានសម្រាប់ធុងណាបាទអញ្ចឹងយើងពេលដែលយើងយកត្រីមកយើងកច្រាំបានល្អតូចបន្ទាប់ពីហ្នឹងលបាយដែលយើងបានកច្រាំរួចរាល់អស់យើងយកមកលាយឲ្យសព្វចូលគ្នាបន្ទាប់ពីហ្នឹងគឺយើងប្រើកន្ទក់នេះបងប្អូនជ្រើសរើសយកកន្ទក់ណាលេខ1ម៉ត់កាលណាល្អកាលហ្នឹងតែបើអត់មានធ្វើតាមនឹងទៅកន្ទក់ធម្មតាក៏បានដែរបាទអញ្ចឹងយើងប្រើកន្ទក់របស់យើងចន្លោះពី3ទៅ5គីឡូហើយយើងប្រើកាកស្កររងូត្រូវជ្រើសរើសស្កររងូណាដែលល្អបាទហើយយើងយកមកប្រើដំបូងក្នុងនេះគឺគ្រាន់តែខ្ញុំចង់បង្ហាញពីការលាយដល់បងប្អូនស្កររងូបរិមាណស្កររងូយើងអាចប្រើចន្លោះពី5គីឡូទៅ10គីឡូបានក្នុងចំណុះធុងទឹក200លីត្រទៅ400លីត្រនេះអញ្ចឹងបន្ទាប់មកគឺយើងមានប្រភេទលបាយជីមេជីរបស់យើងមាន3ប្រភេទប៉ុន្តែក្នុងនេះគឺយើងដាក់មេជីម្ដងសិនដើម្បីឲ្យវាកាច់ហើយយើងច្បល់សម្រាប់មេជីនេះគឺខ្ញុំមានផលិតផងដែរសម្រាប់គ្រប់គ្រងជូនបងប្អូនអាចតំណតាមលេខទូរស័ព្ទខ្ញុំនៅខាងលើវីដេអូនេះបានបាទហើយសម្រាប់ទឹកដោះគោជូរទឹកដោះគោឆៅនិងយ៉ាអ៊ូនេះបងប្អូនអាចប្រើក្នុងបរិមាណប្រហាក់ប្រហែលគ្នាបាទបើសិនជាយ៉ាអ៊ូយើងដាក់2កំប៉ុងទៅហើយសម្រាប់ទឹកដោះគោឆៅយើងអាចដាក់1យួរក៏បាន2យួរក៏បានទឹកដោះគោជូរក៏ដូចគ្នាដែរអាចដាក់2យួរក៏បាន3យួរក៏បានយើងប្រហាក់ប្រហែលគ្នាចំណុះគ្នាណាបាទយើងដាក់ហ្នឹងដោយសារតែនៅក្នុងហ្នឹងវាមានសបូរទៅដោយកម្រិតវីតាមីនប្រូតេអ៊ីនជាច្រើនដើម្បីឲ្យកាច់មេជីរបស់យើងបានល្អពេលដែលយើងយកមេជីយើងយកទៅប្រើប្រាស់វាធ្វើឲ្យគុណភាពជីរបស់យើងកាន់តែកើនបានល្អផងដែរប៉ុន្តែនេះគ្រាន់តែចង់បង្ហាញបងប្អូននៅក្នុងការលាយបងប្អូនយកទៅលាយនៅក្នុងធុងផ្ទាល់ក៏បានដែរពេលបន្ទាប់ពីហ្នឹងយើងមានប្រភេទទឹកអង្គទឹកអង្គនេះគឺចាំបាច់ណាបើសិនជាបងប្អូនអាចរក្សាទុកទឹកអង្គបានច្រើនកាន់តែល្អសម្រាប់យកមកធ្វើមេជីប្រភេទគ្រប់ប្រភេទនិយាយទៅទឹកអង្គហ្នឹងមានអត្ថប្រយោជន៍ច្រើនមែនទែនបាទសម្រាប់ទឹកអង្គយើងដាក់ប្រមាណលីត្រក៏បានដែរបងប្អូនបាទ5 10 20លីត្រក៏បានដែរឲ្យតែមានបាទប៉ុន្តែខ្ញុំទុកហ្នឹងគឺបានត្រឹម7 8លីត្របាទអញ្ចឹងយើងយកមកលាយតែម្ដងហើយខ្ញុំគ្រាន់តែធ្វើបង្ហាញបងប្អូនសកម្មភាពគ្រួសាររបស់ខ្ញុំបាទគាត់កំពុងកូរបង្ហាញតាមពិតយើងយកទៅ
ទៅដាក់នៅក្នុងធុងផ្ទាល់កូក៏បានដែរដោយសារតែធុងវាមានជម្រៅរាងជ្រៅពិបាកកូអញ្ចឹងបន្ទាប់ពីហ្នឹងយើងលាយហើយអស់យើងកើបយកមកដាក់ក្នុងធុងយើងតែម្ដងអញ្ចឹងបងប្អូនអាចធ្វើតាមការណែនាំនេះបានហើយនេះគឺជាសកម្មភាពរបស់យើងចាប់ផ្ដើមយកវត្ថុធាតុដើមផ្សេងយកមកដាក់នៅក្នុងធុងនេះដោយសារតែយើងច្បល់នៅក្នុងចានដែកមុនហ្នឹងដើម្បីបង្ហាញបងប្អូនទេអញ្ចឹងកាកសំណល់ដែលសេសសល់ហើយបរិមាណដែលខ្ញុំបង្ហាញបងប្អូនហ្នឹងបាទយើងយកមកកូរនៅក្នុងធុងនេះតែម្ដងអញ្ចឹងសម្រាប់ទឹកអង្ករនៅសេសសល់មុនហ្នឹងក៏យើងយកមកដាក់នៅក្នុងហ្នឹងដើម្បីកូរអញ្ចឹងនៅក្នុងនេះយើងមានមេជីរបស់យើងប្របែកយើងដាក់បន្ថែមមេជីវីតាមីនមេជីអរម៉ូនមេជីសរីរាង្គមុនហ្នឹងយើងដាក់ម្ដងហើយអញ្ចឹងយើងត្រូវប្រើចាំបាច់មែនតើមេជីនេះដើម្បីដើរតួនាទីទី1គឺវាអាចកាច់មេជីនោះបានល្អទី2រក្សាធ្វើម៉េចឲ្យលបាយរបស់យើងឆាប់ពុកផុយងាយស្រួលក្នុងការយកទៅផលិតធ្វើមេជីថ្ងៃក្រោយមានគុណភាពល្អដោយមិនមានខ្លាចខូចបាទអញ្ចឹងមេជីនេះខ្ញុំមានគុតគងជូនបងប្អូនផងដែរសម្រាប់បងប្អូនដែលត្រូវការមេជីប្របែកឬយកទៅប្រើប្រាស់លើដំណាំឲ្យលូតលាស់បានល្អឆាប់ចេញត្រួយចេញផ្កាកាន់ផ្លែដំណាំបងប្អូនរួញស្លឹកផ្កាឬផ្លែទុំទៅវាស្អុយដូចជាម្ទេសត្រប់ពេញប៉ោះឬដំណាំឈើហូបផ្លែផ្សេងបងប្អូនអាចតំណតាមលេខទូរស័ព្ទខ្ញុំបានអាចតំណសួរបច្ចេកទេសឬការទិញផលិតផលដែលខ្ញុំបានសម្រេចរួចជាស្រេចបាទអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់អត់មានពេលវេលានៅក្នុងការផលិតមេជីបន្ទាប់ពីយើងបានដាក់ចូលក្នុងធុងនឹងហើយអត់មានអីពិបាកទេបងប្អូនកូរវាឲ្យសព្វហើយអត់មានដាក់ទឹកទេណាបងប្អូនបាទទុករយៈពេល1សប្តាហ៍ទៅ2សប្តាហ៍ក្រោយបាទអញ្ចឹងក្នុងនេះមានតែលបាយវត្ថុធាតុដើមដែលខ្ញុំបានបរិយាយប្រាប់បងប្អូននឹងអញ្ចឹងតា2សប្តាហ៍ឬមួយសប្តាហ៍ក្រោយគឺយើងអាចមកបើកមើលវាដើម្បីមើលថាវាកាច់និងពពួកអតិសកលបំប្រានឬមីក្រូសរីរាង្គល្អហ្នឹងតើវាដើរបានល្អអត់ដើរហ្នឹងគឺវាកាច់នៅវត្ថុធាតុដើមយើងបានល្អអត់នៅក្នុងធុងហ្នឹងអញ្ចឹងយើងអាចមើលនឹងភ្នែកហើយនឹងក្លិនរបស់វាបានមើលនឹងភ្នែកយើងមើលឃើញថាវាដើរមានពពួកផ្សិតនៅក្នុងហ្នឹងផ្សិតសឬយើងហៅថាអតិសកលបំប្រានវាកាច់បានល្អមែនតើហើយវាក្រាស់បាទដូចបងប្អូនបានឃើញនេះបាទនៅក្នុងនេះបើសិនជាបងប្អូនមើលនៅក្នុងកាមេរ៉ាឬវីដេអូរបស់ខ្ញុំពងថតនេះរៀងវាដោយសារវារៀងល្ងិតអញ្ចឹងបងប្អូនណាដែលគាត់ធ្លាប់ធ្វើជីប្រកាសជាគាត់ដឹងហើយអ្នកខ្លះធ្វើទៅដើរបានតិចអ្នកខ្លះដើរបានខ្លាំងហើយនេះតាម1សប្តាហ៍ទៅ2សប្តាហ៍ក្រោយទេគឺវាកាច់សឹងតែអាចនិយាយថា 70% ឯលបាយរបស់យើងវាពុកផុយអញ្ចឹងមូលហេតុមានច្រើនទី1យើងប្រើមេជីប្របែកទី2វត្ថុធាតុដើមដែលយើងយកមកធ្វើតាមបច្ចេកទេសដែលខ្ញុំបានចែកម្លែកបងប្អូននឹងអញ្ចឹងបងប្អូនអាចអនុវត្តតាមនឹងបានហើយបន្ទាប់ពីហ្នឹង2សប្តាហ៍ក៏បាន3សប្តាហ៍ក៏បានដែរបងប្អូនអាចចាប់ផ្ដើមដាក់ទឹកបន្ថែមឲ្យចិត្តពេញធុងតែម្ដងចេញពីមាត់ធុងរបស់យើងទៅក្រោមទុកមួយទឹកទៅពីរទឹកងាយស្រួលក្នុងការកូរហើយមេជីរបស់យើងគឺយើងបន្ថែមវាមួយឈុតទៀតអញ្ចឹងមេជីនេះគឺខ្ញុំមានផ្គត់ផ្គង់ជាឈុតតែម្ដងបាទ3ដបហ្នឹង1លីត្រកន្លះអញ្ចឹងខ្ញុំថែមមួយឈុតទៀតហើយស្កររងូខ្ញុំដាក់3ទៅ5គីឡូទឹកថែមទៀតហើយយើងបន្ថែមទឹកឲ្យពេញ200លីត្រនេះតែម្ដងទឹកធម្មតាក៏បានបងប្អូនមានទឹកដូងដែលគេពូតអីសល់ទឹកដូងហ្នឹងក៏បានទឹកអំពៅក៏បានទឹកអង្ករក៏បានបាទនេះខ្ញុំចង់បង្ហាញណាតែបើសិនជាអត់មានយើងប្រើទឹកធម្មតាហ្នឹងក៏បានដែរទឹកសាបយើងធម្មតាហ្នឹងបាទអញ្ចឹងដោយសារតំបន់ខ្លះឬបងប្អូនខ្លះនៅក្រុមគ្រួសាររបស់គាត់ជាអ្នកនៅក្បែរអ្នកលក់ដូងលក់អីហ្នឹងគាត់អាចចែកទិញទឹកដូងគេអញ្ចឹងគឺល្អមែនតែនហើយមួយទៀតទឹកអង្ករទាំងឯងនៅចិត្តអ្នកលក់បាយលក់អីអញ្ចឹងណាគាត់លាងអង្ករនៅសល់ច្រើនគាត់ចាក់ចោលអីអញ្ចឹងយើងចែកទិញដាក់កានឲ្យគាត់គឺវាល្អមែនតែនបើសិនយើងបានទឹកអង្ករទឹកដូងឲ្យយកមកធ្វើហ្នឹងបន្ទាប់ពីហ្នឹងពេលដែលយើងដាក់មេជីរួចរាល់នឹងស្កររងូកាក់ស្កររងូយើងហើយបន្ថែមមុនហ្នឹងមានន័យថា2តង់ទី2ហើយអញ្ចឹងយើងផ្អាប់រយៈពេលត្រឹមតែ1ខែឬទៅ2ខែទៀតមេជីនេះនឹងក្លាយជាមេជីដែលមានគុណភាពល្អនិយាយទៅល្អមែនទែនហើយខ្ញុំនឹងបង្ហាញមេជីដែលកាច់រយៈពេល2ខែនឹងអាចនិយាយថា1ខែទៅ2ខែក្រោយហ្នឹងគឺយើងអាចយកប្រើប្រាស់ហើយមេជីនេះអាចទុកធ្វើជាមេជីបំបែកទៅថ្ងៃក្រោយដោយបងប្អូនបាច់ទិញពីខ្ញុំទៀតទេគឺយើងអាចទុកប្របែកខ្លួនឯងបានអាយុវាចាប់ពី3ខែទៅ6ខែបាទហើយវីដេអូនេះដោយសារវីដេអូនេះវារៀងវែងអញ្ចឹងការប្រើប្រាស់នឹងលំអិតទៅរឿងការប្រើប្រាស់ជីនេះដោយរបៀបម៉េចហើយវាកាច់ដោយរបៀបម៉េចខ្ញុំនឹងលំអិតទៅវីដេអូក្រោយវីដេអូចេញវីដេអូនេះហើយផ្សារភ្ជាប់នៅវីដេអូក្រោយទៀតអញ្ចឹងបងប្អូនដោយសារតែវីដេអូនេះវារៀងវែងអញ្ចឹងខ្ញុំលំអិតទៅវីដេអូក្រោយតែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនមើលវីដេអូនេះជាការអនុវត្តពេលទៅមើលវីដេអូក្រោយតាក់ទងទៅនឹងការប្រើប្រាស់បាទវិធីប្រើប្រាស់នៃមេជីសរីរាង្គត្រីផ្អាប់
បាទអញ្ចឹងបងប្អូនអ៊ំពូមីងដែលមានពេលវេលានៅក្នុងការផលិតហើយអាចយកចិត្តទុកដាក់តាមវីដេអូនេះបានមួយទៀតបងប្អូនមានចម្ងល់ចំណុចខ្វះខាតណាមួយដែលបងប្អូនគិតថាពិបាកនៅក្នុងការផលិតមេជីនេះបងប្អូនអាចតំណតាមលេខទូរស័ព្ទ Telegram របស់ខ្ញុំនៅខាងលើវីដេអូនេះតែម្ដងមួយទៀតបងប្អូនត្រូវការវត្ថុធាតុដើមផ្សេងៗដូចជាប្រភេទជីកំប៉ុស្តទឹកជីកំប៉ុស្តគោកឬមេជីបំបែកខាងខ្ញុំមានគ្រប់គងបងប្អូនអាចតំណតាមលេខខ្ញុំបានបាទខ្ញុំបាទប៊ុនថាសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងមួយនេះហើយរងចាំវីដេអូក្រោយហ្នឹងបាទខ្ញុំនឹងចេញបន្ទាប់ហ្នឹងហើយពីរបៀបប្រើប្រាស់លម្អិតដោយសារវីដេអូនេះវែងអញ្ចឹងការប្រើប្រាស់ក៏យើងលម្អិតឲ្យបងប្អូនដែរងាយស្រួលបងប្អូនដែលគាត់បានទិញជីពីខាងខ្ញុំបងប្អូនអ៊ំពូមីងខ្លះគាត់រវល់បាទហើយគាត់ស្រឡាញ់ចូលចិត្តការតាមដានវីដេអូដែលខ្ញុំបានចែកម្លែកគាត់លើកទឹកចិត្តដោយលក្ខណៈថាទិញជាសម្ភារៈឬទិញជីគាត់អត់មានពេលផលិតអីអញ្ចឹងទៅហើយយើងមានការប្រឹក្សាយោបល់ផ្ដល់បច្ចេកទេសផ្សេងៗជូនពួកគាត់ផងដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចជួយចែករំលែកវីដេអូនេះម្នាក់មួយផងខ្ញុំបាទប៊ុនថាសូមអរគុណ